កៃនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានបាទឆាប់ដាក់មកបាទបាទអឺແລະអ៊ំឆាប់ឡើងមកបាទអីហើយចុះពាក់ឈមបានទេចាំបាច់ឡើងបានពាក់លីហើយណាក្មួយអរគុណច្រើនតោះតោះលឿនបន្តិចខ្លាច់ឡានគេចេញចោលហើយក៏មិនដឹងអស់លពូសូមជញ្ជើទៅខាងក្នុងសូមជញ្ជើលពូសូមជញ្ជើអឺលពូនេះគឺជាភារកិច្ចរបស់ខ្ញុំចាជំរាបសួរជំរាបសួរក្មួយសុំអញ្ជើញគួយលោកពូបាទសុំអញ្ជើញតាមពិតទៅខ្ញុំនៅមានកូនប្រុស2នាក់ទៀតប៉ុន្តែពេលនេះគេទៅសាលាអស់ហើយលោកពូអូអញ្ចឹងកូនប្រុសរបស់ខ្ញុំ2នាក់នោះខូចណាស់បន្តិចទៀតគេនឹងចេញពីសាលារៀនវិញហើយលោកពូអូអឺមើលទៅផ្ទះរបស់ក្មួយឯងពិតជាស្រស់ស្អាតសមល្មមក្នុងការរស់នៅអឺគឺពួកយើងរស់នៅតាមបែបលក្ខណៈសាមញ្ញសាមញ្ញតែប៉ុណ្ណោះទីលពូគឺយើងជាអ្នករស់ស៊ីជួនកាលរកបានជួនកាលក៏រកមិនបានដែរតាមតែព្រេងតាមតែវាសនាតិចចុះអឺបាននិយាយពីរឿងរស់ស៊ីវិញថាពឹងទៅលើវាសនាក៏ថាបានប៉ុន្តែចំពោះពូវិញណាគឺពូជឿទៅលើគំនិតនិងបញ្ញាហើយនឹងការប៉ិនប្រសប់អូអឺក្មួយមើលទៅលពូគឺមានបទពិសោធន៍ខ្ពស់ខ្លាំងណាស់ហើយបើសិនជាលពូមើលឃើញថាក្មួយមានចំណុចខ្វះខាតត្រង់ណាសូមលពូជួយកែតម្រូវផងចុះសូមមេត្តាជួយបំពេញដោយសារតែក្មួយទាំងពីរនាក់ណែគឺក្មួយទាំងពីរនាក់នេះគឺនៅក្មេងខ្លាំងបើនិយាយពីរឿងទំនាក់ទំនងនៅក្នុងសង្គមវិញគឺមិនសូវដឹងច្រើនក្រាស់ក្រែលដូចគេទេហើយបើនិយាយពីការតាក់ទងជាមួយនឹងភ្ញៀវបរទេសទៀតគឺកាន់តែជាប់ត្មងអូមែនទេស្ត្រីម្នាក់ដែលជាមន្តោដលោកនោះខ្ញុំដូចជាធ្លាប់ស្គាល់នៅកន្លែងណាចាកូនកូនគឺជាកូនប្រុសហើយកូនគឺជាកូនច្បងនៅក្នុងគ្រួសារនេះទៀតកូនត្រូវតែមានព្រមវិហារធម៌ចំពោះប្អូនណាបាទក៏ដូចជាមានព្រមវិហារធម៌ចំពោះមនុស្សទូទៅដែរបាទបើសិនជាកូនមានព្រមវិហារធម៌នៅក្នុងចិត្តហើយនោះគឺកូនប្រកាសជាមានសេចក្តីសុខជាមិនខានទេណាបាទកើតមកជាមនុស្សគ្មានអ្វីប្រសើរជាងការអត់ឱននៃគ្នាទៅវិញទៅមកទេណាកូនគឺថ្ងៃនេះប៉ានឹងបង្រៀនកូនឲ្យមានចំណេះដឹងខាងផ្នែកជំនួញកូនមានដឹងទេបើសិនជាប្រទេសជាតិមានសន្តិភាពហើយនោះសត្រូវរបស់មនុស្សគឺចំនួននេះឯងហើយបើមានការរីកចម្រើនផ្នែកចំនួនហើយនោះគឺប្រទេសជាតិរបស់យើងប្រកាសជារីកចម្រើនជាមិនខានប៉ាចង់ឃើញកូនប្រុសរបស់ប៉ាជាមនុស្សដ៏ពូកែហើយមានងារជាអុកញ៉ាយ៉ាងពិតប្រាកដអុកញ៉ាពិតប្រាកដមានន័យថាយ៉ាងម៉េចទៅប៉ាអុកញ៉ាពិតប្រាកដគឺមានន័យថាគឺជាងារដែលប្រទានដោយព្រះមហាក្សត្រហើយរបៀបនៃការគ្រប់គ្រងនោះគឺកូនត្រូវតែរៀបចំកាលវិភាគឲ្យបានត្រឹមត្រូវសំខាន់គឺចេះក្តាប់ក្តាប់បញ្ជីគណនីយល់ដឹងពីបញ្ហាសង្គមហើយក៏ត្រូវយល់ដឹងពីបញ្ហាធនធានមនុស្សផងដែរបាទប៉ាបើសិនជាប្រៀបធៀបទៅនឹងអាហារគ
ឺកូនត្រូវតែយល់ដឹងពីរសនិយមរបស់អតិថិជនរសនិយមមានន័យថាយ៉ាងម៉េចទៅប៉ាអូរសនិយមនេះណែរសនិយមនេះគឺបានន័យថាយើងសំដៅទៅលើការចំណូលចិត្តនិងការពេញចិត្តរបស់អតិថិជនគ្រប់រូបបាទគំនិតមុខចំនួនតាមពិតទៅស្មុគស្មាញខ្លាំងណាស់នេះជាមេរៀនដែលខ្ញុំធ្លាប់បានដឹងពីមុនមកអូចុះប៉ាទំនិញដែលយើង order មកពីណាទីមកដល់ទៅអូទំនិញហ្នឹងគឺមកដាច់ខែនឹងហើយណាកូនប៉ាគិតថានៅពេលដែលទំនិញបានមកដល់ហើយនោះប៉ាចង់ឲ្យកូនទៅត្រួតពិនិត្យទំនិញជាមុនសិនសំខាន់គឺត្រូវពិនិត្យទៅលើគុណភាពរបស់ទំនិញលោកីដេកមិនប្រណីតើមកចាំមកណែប៉ាស៊ីមកណែអូខេណែអូយកូនដោះកូនដោះ